បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាហើយថ្ងៃនេះគឺខ្ញុំមានសាំយ៉ុង1បាទកូនសាំយ៉ុងបាទ1ដែលជាប្រភេទឡានដឹកបាទមកជម្រាបជូនហើយក៏ដូចជាការដាក់លក់នៅក្នុងតម្លៃពិសេសបាទជូនដល់បងប្អូនយើងដែលគាត់ចង់បានឡានប្រភេទដឹកនេះយកទៅដឹកផ្លែឬមួយក៏ដឹកស្បែកជើងដឹកខោអាវឬមួយក៏ដឹកគ្រឿងចាប់ហួយអីផ្សេងៗណាបងប្អូនបាទឡាននេះគឺឡានផលិតនៅក្នុងឆ្នាំ1995បាទហើយកង់គឺនៅ 70% បាទម៉ាស៊ីនប្រអប់លេខធានាមកស្អាតជូនបងប្អូនគឺអត់មានបញ្ហាទេម៉ាស៊ីនហើយនឹងប្រអប់លេខបាទហើយពាក់ព័ន្ធជាមួយនឹងឯកសារគឺមានពន្ធត្រឹមត្រូវបាទផ្លាកលេខភ្នំពេញ 2J0076 ដូចជាបងប្អូនបានឃើញអញ្ចឹងណាបងប្អូនណាបាទហើយឡាននេះគឺទឹកថ្នាំនៅពីខាងក្រៅវាមិនសូវជាស្អាតអីប្រហែលទេបាទដូចជាបងប្អូនមើលឃើញនៅក្នុងរូបភាពនៃវីដេអូមួយនេះអញ្ចឹងវាអត់សូវស្អាតអីប្រហែលទេប៉ុន្តែបើសិនជាគ្រឿងដែកវាវិញបងប្អូនណាគ្រឿងដែកធានាជូនបងប្អូនអត់មានពុកទេហើយអត់មានបុកអត់មានអីទេគ្រឿងដែកមកផ្លឹងតែម្ដងបងប្អូនទិញទៅគឺយកវាទៅប្រើប្រាស់បានបាទអត់ទាន់ពុកអត់ទាន់អីទេដូចជាខ្ញុំថតបាទជូនបងប្អូនមើលអញ្ចឹងនេះគឺជារូបភាពបាទពីខាងក្រោមហើយម៉ាស៊ីនប្រអប់លេខគឺធានាជូនថាមួយអេមបាទមួយអេមហើយពាក់ព័ន្ធជាមួយនឹងតម្លៃវិញបងប្អូនពាក់ព័ន្ធជាមួយនឹងតម្លៃគឺធូរថ្លៃតម្លៃហ្នឹងគឺស្មើម៉ូតូអាក្លិចមួយគ្រឿងបាទអាក្លិចបាទអញ្ចឹងតម្លៃធូរថ្លៃណាស់អញ្ចឹងបើសិនជាបងប្អូនមានតម្រូវការនៅក្នុងការទិញឡានយកទៅដឹកនោះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបាទឡាននេះគឺនៅក្នុងខេត្តបាត់ដំបងបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការក្នុងការឡានដឹកនៅអីវ៉ៃវ៉ាន់អីផ្សេងផ្សេងបងប្អូនអាចទំនាក់ទំនងមកព្រោះឡាននេះវានៅសំណំដែរហើយតម្លៃហ្នឹងគឺធូរថ្លៃបាទដូចជាខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងពាក់ព័ន្ធជាមួយនឹងទឹកថ្នាំពីខាងក្រៅវាមិនស្អាតទេប៉ុន្តែឡាននេះគឺកង់នៅល្អបើសិនហើយនឹងប្រអប់លេខនៅល្អអញ្ចឹងក៏សូមជម្រាបជូនជូនបងប្អូនមកទស្សនានៅវីដេអូពីខាងក្នុងនៃរូបភាពរថយន្តមួយនេះបាទនេះគឺជាកន្លែងតកុងបងប្អូនណាកន្លែងតកុងហើយយើងអាចវានៅស្អាតប៉ុណ្ណឹងបាទយើងអាចប្រើប្រាស់វាទៅបានហើយខាងក្រោយហ្នឹងគឺអត់មានទេបងប្អូនអត់មានកៅអីទេប៉ុន្តែគ្រឿងជាប់វានៅស្អាតគ្រាន់បើដែរណាបងប្អូនណាដូចជាបងប្អូនបានឃើញអញ្ចឹងគ្រឿងស្អាតវានៅអាគ្រឿងជាប់វានៅស្អាតគួរសមបាទវាមិនសូវជាមានការបាក់បែកអីប្រមាណទេហើយអត់មានកាប់អីទេបងប្អូនអត់មានកាប់អីទេអញ្ចឹងតម្លៃឡាននេះគឺតម្លៃស្មើជាមួយនឹងម៉ូតូអាក្លិចមួយគ្រឿងអញ្ចឹងបងប្អូនយកទៅផលប្រយោជន៍ដែលទទួលបានគឺច្រើនទី1បើសិនជាបងប្អូនឧទាហរណ៍ថាទិញខោអាវទិញស្បែកជើងឬក៏ទិញបន្លែទិញអីដឹកទៅមកអេមរត់ទៅដល់ណាក៏ដល់ដែរបងប្អូនបាទពីព្រោះថាឡាននេះមានឯកសារមកគ្រប់បាទមានឯកសារមកគ្រប់ហើយប្រព័ន្ធផ្លូវវិញគឺបង់តែ100,000ទេបងប្អូនបង់តែ100,000ទេបាទនេះគឺខ្ញុំបើកមើលទ្វារជើងហៀងឲ្យបងប្អូនមើលអត់មានកន្លែងខូចទេសាច់ដែកដល់ពីក្រោមគឺអត់មានកន្លែងពុកទេបងប្អូនមកផ្លឹងហ្មងម៉ាស៊ីនប្រអប់លេខគឺនៅល្អទាំងអស់ម៉ាស៊ីនហើយនឹងប្រអប់លេខធានាជូនបងប្អូនម៉ាស៊ីនប្រអប់លេខឡាននៅក្នុងខេត្តបាត់ដំបងបាទដឹកមកស្រួលហ្មងបាទ
ប៉ុន្តែបើសិនបងប្អូនថាទិញយកទៅជីកយកទៅស្អាតយកទៅលំអក្រុងឬមួយក៏ជីកសម្រាប់ទេសចរអីវាមិនស្អាតសម្រាប់ទេបាទព្រោះពួកឡានតម្លៃ2000ជាង2000ក្រាស់ចុះបាទ2000ជាងវាមិនទៅជាសង្ហាទេបាទឡាននេះគឺប្រាំអាសុតបងប្អូនប្រាំអាសុតផលិតនៅក្នុងឆ្នាំ1995គេហៅថាមីនីសាំយ៉ុងបាទមានន័យថាកូនសាំយ៉ុងវាទូជាងសាំយ៉ុងតិចបាទវាមិនធំនោះឲ្យពណ៌សឯកសារគឺមានមកគ្រប់ឡាននៅក្នុងខេត្តបាត់ដំបងបើសិនជាបងប្អូនមានតម្រូវការនៅក្នុងការទិញឡាននេះយកទៅប្រើប្រាស់បងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបញ្ញាប់ឡើងណាបងប្អូនណាបញ្ញាប់បាទហើយជាឱកាសនេះក៏សូមអរគុណចំពោះបងប្អូនដែលបានទស្សនានៅវីដេអូនេះហើយបើសិនជាគួរឬក៏ពុំគួរអីយ៉ាងណាយ៉ាងណាខុសឆ្គងដោយអចេតនាដោយប្រការណាមួយក៏សូមបងប្អូនមេត្តាអធ្យាស្រ័យឲ្យផងបាទហើយបើបងប្អូនចង់បាននៅវីដេអូថ្មីថ្មីអំពីពាក់ព័ន្ធជាមួយនឹងឡានបងប្អូនអាចជួយ Subscribe ហើយនឹងជួយ Likeបាទជួយ like ហើយនឹងជួយ subscribe អាច comment បានបាទបើខ្ញុំមានពេលទំនេរខ្ញុំនឹងឆ្លើយជាមួយនឹងបងប្អូនភ្លាមភ្លាមហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយបើចង់បាននៅឡានមួយនេះបងប្អូនអាចទំនាក់ទំនងមកជាមួយនឹងលេខទូរស័ព្ទនៅពីខាងក្រោមបាទអរគុណសូមជម្រាបលា